ប្រជុំ3នៃវិត្រៃរ័នគឺមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាខ្ពង់ខ្ពស់លើលោកក៏សូមក្រាបនមស្ការថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រះមេគុណព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះភិក្ខុសាមណេរដោយសេចក្តីគោរពរាប់អានចម្រើនពរពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះខ្ញុំកណាអាត្មា live ផ្សាយបន្តផ្ទាល់សូមថ្លែងអំណរគុណចំពោះពុទ្ធបរិស័ទចំណុះជើងវត្តចម្ពូរូខៅវត្តអារាមហៅវត្តព្រៃខ្ពស់ទាំងអស់ទាំងភូមិក្បាលអាងក្បាលថ្នល់ដែលបានមកចូលរួមបុណ្យប្រពៃណីជាតិគឺបុណ្យចូលឆ្នាំប្រពៃណីជាតិនៅក្នុងទឹកដីវត្តចម្ពូរូខៅវត្តអារាមហៅវត្តព្រៃខ្ពស់បន្តអំពីបញ្ចប់នៅកម្មវិធីបុណ្យចូលឆ្នាំប្រពៃណីជាតិនេះគឺខ្ញុំកណាអាត្មាដែលមានវីដេអូដែលណាថតជាដ្រូនតាមរយៈដ្រូនហ្នឹងគឺថតឃើញសកម្មភាពព្រះសង្ឃព្រះអង្គជាសាមណេរទាំងអស់អង្គនៅក្នុងទឹកដីវត្តព្រៃពុះហ្នឹងគោចរបិណ្ឌបាតទេសម្រាប់ញោមញាតទាំងក្នុងនិងក្រៅប្រទេសក៏ញោមញាតបានទស្សនាតាមរយៈវីដេអូខ្ញុំកណាអាត្មានេះក៏សូមជួយចែករំលែក share ចែករំលែកម្នាក់មួយផងសម្រាប់ញោមញាតទាំងក្នុងនិងក្រៅប្រទេសជាពិសេសគឺញោមញាតដែលស្គាល់ខ្ញុំកណាអាត្មាតាម YouTube និងសង្គម Facebook TikTok Instagram ទាំងអស់ហើយអាត្មាថតនៅពិធីរាប់បាតហ្នឹងគឺបរិស័ទឈរត្រៀបត្រានៅនឹងមុខព្រះសម្មាសម្ពុទ្ធទ្រង់បាទទេហើយសម្រាប់ព្រះសម្មាសម្ពុទ្ធទ្រង់បាទនេះគឺខ្ញុំកណាអាត្មាគម្រោងកសាង109អង្គទេឥឡូវនេះទៅតែនឹងបាន64អង្គទេទៀតនៅខ្វះច្រើនបងបាន64អង្គហើយបងចឹងញោមញាតពុទ្ធបរិស័ទស្រីប្រុសទេណាមានសទ្ធាជ្រះថ្លាចង់ចូលរួមកសាងបន្តនៅព្រះសម្មាសម្ពុទ្ធក្នុងមួយអង្គ260ដុល្លារទៀតហើយនឹងផ្លាកឈ្មោះជាថ្មម៉ាតខ្ញុំកណាអាត្មាតម្រៀបជាជួរជំវិញព្រះវិហារគម្រប់109អង្គខ្ញុំកណាអាត្មាដឹកនាំកសាង109អង្គនេះគឺរំលឹកនមស្ការថ្វាយបង្គំព្រះសម្មាសម្ពុទ្ធ109អង្គផង48000ផង2លានព្រះអង្គផងអានិសង្សកសាងព្រះសម្មាសម្ពុទ្ធញោមញាតពុទ្ធបរិស័ទនឹងបានណាមានដេកជះឈ្នះមាឈ្នះសត្រូវឈ្នះរោគាកម្មពៀទាំងឡាយក៏ណាឈ្នះកម្មពៀទាំងឡាយបណ្ដោះគ្រោះកម្មដែលណាញាតិញោមបានជ្រះថ្លាកសាងនៅព្រះសម្មាសម្ពុទ្ធនឹងទទួលបាននៅអានិសង្ស5ទី1គឺបញ្ញតិជាធម្មតិជាគុណតិជាសិលតិជាបញ្ញាតិជាទៀតអញ្ចឹងកសាងព្រះសម្មាសម្ពុទ្ធហ្នឹងគឺមានតិជា5គឺតគ្រប់ជាតិទៀតណាបងហើយកសាងនឹងផងដែរញោមញាតកសាងជាគ្រួសារបងឧទាហរណ៍ថាញោមញាតមានឪពុកម្ដាយដែលគាត់បានចែកឋានទាំងទៅចង់កសាងក៏អាចតាក់ទងមកបានបងដូចញោមនៅសហរដ្ឋអាមេរិកញោមថងគុតញោមថងហ្វងគាត់ដាក់ឈ្មោះណាឪពុកម្ដាយគាត់ទាំង4តែម្ដងណាទាំង5ញោមថងហ្វងដោយសារឪពុកគាត់ទី1គាត់ស្លាប់តាំងពីគាត់នៅក្មេងដល់ឪពុកទី2នេះគឺឪពុកចុងទាំងអញ្ចឹងគាត់ដាក់ឈ្មោះទាំងម្ដាយក្មេងឪពុកក្មេងគាត់ផងហ្នឹង5បងហើយសម្រាប់ញោមញាតដែលបានតាមដានទស្សនាឲ្យសូមញោមញាតតកតងកសាងបន្តនៅសមិទ្ធផល គឺព្រះសម្មាសម្ពុទ្ធ109អង្គបងនៅទឹកដីវត្តចម្ពូរុក្ខាវត្តរាមហៅវត្តព្រៃខ្ពស់ហើយសម្រាប់ឧបដ្ឋានសាលាខ្ញុំកណាអាត្មាកសាងនេះគឺពង្រិចរោងនេះបន្តពង្រិចរោងនេះបន្ត។ ហើយនៅខ្វះតសណា5ដើមទៀតបងមួយដើម100ដុល្លារបងអរគុណចំពោះញោមឧបាសិកាកុងខេងនៅភូមិថ្មគោស្រុកល្វាឯមខេត្តកណ្ដាលគាត់បានប្រគេនជាសសរហ្នឹងអឺ20ម៉ឺនរៀលណាសសរហ្នឹងគាត់ប្រគេន2ដងខែក្រោយគាត់ប្រគេនម្ដងទៀតគ្រប់40ម៉ឺនក្នុងមួយដើមហើយមិនតែប៉ុណ្ណោះគាត់ចូលរួមចង្ហាន់គាត់ចូលរួមចង្ហាន់នោះ50000រៀលហើយនឹងណាផ្សាយពធហ្នឹង15000រៀលសរុបទាំងអស់គឺ265,000រៀលបងហ្នឹងគឺកសាងនៅទសបន្តនេះញោមជាប់នឹងសាលាឆាន់បងហ្នឹងហើយជាប់នឹងសាលាឆាន់នេះបងគឺសូមថ្លែងអំណរអគុណញោមញាតិទាំងអស់ទៀតណាដែលបានតាមដានទស្សនារាល់វីដេអូខ្ញុំកណាអាត្មាទាំងកាត់តខ្លីខ្លីណា15នាទីគឺដាក់តាម Channel YouTube ហើយនឹងតាម Reel បងខ្លីតាម Facebook នេះខ្លីៗដែរខ្លីៗប៉ុន្តែគឺក្រុមហ៊ុនបេតានគេកាត់ខ្លីៗអញ្ចឹងញាតិញោមតាមដានទស្សនាតាម Facebook អាត្មានោះគឺណាឮតែសំឡេងខ្លីៗណាបងហ្នឹងហើយប៉ុន្តែញោមដឹងចង់កសាងបន្តញោមអាចតាក់ទងមកអាត្មាភាពផ្ទាល់បងនៅ Facebook YouTube TikTok Instagram បងញាតិញោមញាតិឃើញទស្សនាហើយណាជួយ share ជួយចែករំលែកម្នាក់មួយម្នាក់មួយផងញោមញាតិបងពីទឹកដីវត្តចំពោះរូបខវត្តអារាមហៅវត្តព្រៃខ្ពស់ភូមិព្រៃខ្ពស់ស្រុកបវលខេត្តបាត់ដំបង។